ធានបទសម្រាប់គូទី3វគ្គទី2នេះគឺមានចំណងជើងថាអ្នកដឹកនាំល្អគឺមិនបង្កឲ្យមិនបង្កើតបញ្ហាដល់បុគ្គលិកឡើយតើប្រទេសអ្នកដឹកនាំល្អមិនបង្កើតបញ្ហាដល់បុគ្គលិកដើម្បីចូលរួមឆ្លើយនៅសំណួរនេះយើងមានលោកបណ្ឌិតឆាតសុចេតជាបេក្ខជនគាំទ្រនិងលោកបណ្ឌិតតាំងណាំស្រុនជាបេក្ខជនបដិសេធជាអ្នកបកស្រាយសូមបេក្ខជនទាំងពីរនិងគណៈកម្មការត្រៀមឈានដល់វគ្គទី1គឺជាវគ្គបញ្ជូនសារគាំទ្រឬបដិសេធប្រធានបទរយៈពេល3នាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខជនគាំទ្រឡើងបញ្ជូនសារគាំទ្រប្រធានបទអ្នកដឹកនាំល្អគឺមិនបង្កើតបញ្ហាដល់បុគ្គលិកឡើយសូមអញ្ជើញរយៈពេល3នាទីសូមក្រាបថ្វាយបង្គំព្រះអង្គដោយសេចក្តីគោរពសូមគោរពឯកឧត្តមលោកទាវគោរពគណៈកម្មការគោរពបងប្អូនប្រុសស្រីនិងគោរពបងរដ្ឋាដែលបានរៀបចំកម្មវិធីនេះឡើងខ្ញុំគាំទ្រទាំងស្រុងចំពោះប្រធានបទនេះហេតុអីបានជាខ្ញុំគាំទ្រខ្ញុំមាន5ចំណុចដែលត្រូវគាំទ្រពីព្រោះជាធម្មតាបើសិនជាអ្នកដឹកនាំមួយបកកបញ្ហាឲ្យបុគ្គលិករហូតបងប្អូនទៅធ្វើការជាមួយអត់ទៅធ្វើការជាមួយអត់ទៅអត់បើអត់ទៅលើកដៃគាំទ្រឈ្នះមួយបាទទី2ប្រាក់ខែគាត់បើកអត់ទៀងម៉ាក់ទៀងខែយើងទៅធ្វើជាមួយអត់ទៅហ៎ទី3យើងប្រឹងធ្វើការងារណាស់ប៉ុន្តែគាត់អត់ផ្ដល់តម្លៃឲ្យយើងសោះទៅធ្វើជាមួយអត់ទី4នៅពេលដែលយើងមានបញ្ហារឿងអីមួយទាក់ទិនរឿងសុខភាពគាត់មិនខ្វល់ទាំងអស់យើងទៅធ្វើការជាមួយអត់ដូច្នេះយើងមិនធ្វើជាមួយប៉ុន្តែខ្ញុំលើកពីបញ្ហាមួយថាមេដឹកនាំដែលល្អឬក៏អ្នកដឹកនាំល្អដែលថាមិនបង្កបញ្ហាមានចំណុច5ទី1គាត់បង្កភាពរីករាយទៅដល់បុគ្គលិកដែលធ្វើការងារជាមួយគាត់យល់ធម្មតាបុគ្គលិកត្រូវការណាភាពរីករាយទី2យើងផ្ដល់ភាពលៀបឲ្យគាត់នៅពេលដែលគាត់ធ្វើកិច្ចការងារទទួលបានជោគជ័យទី3យើងផ្ដល់តំណែងតួនាទីណាមួយសមនឹងសមត្ថភាពរបស់គាត់នឹងពេលវេលាដែលគាត់ធ្វើការងារជាមួយយើងទី4ចេញថ្លៃសេវាផ្សេងផ្សេងនៅពេលដែលគាត់ត្រូវបានគេ invite ទៅក្រៅប្រទេសទី5មានន័យថាយើងចេះផ្ដល់ឱកាសនឹងដំណើរកំសាន្តឲ្យគាត់នៅក្នុងស្រុកខ្ញុំបានលើកពាក្យការមួយដែលខ្ញុំទៅសេអំបញ្ញមិញសរសេរថាមិនបង្កបញ្ហាដល់បុគ្គលិកទោះល្ងាចព្រឹកឬយប់ថ្ងៃគ្នាមកធ្វើការសន្សំសន្ធៃមេដឹកនាំថ្លៃមិនបង្កបញ្ហាខ្ញុំចប់ប៉ុណ្្នឹងចុះបាទអរគុណច្រើនឈានទៅខាងបេក្ខជនបដិសេធវិញម្ដងបេក្ខជនបដិសេធប្រធានបទអ្នកដឹកនាំល្អគឺមិនបង្កើតបញ្ហាដល់បុគ្គលិកឡើយរយៈពេល3នាទីសូមអញ្ជើញបាទអរគុណច្រើនខ្ញុំកាន់តែសូមក្រាបថ្វាយបង្គំនិងសូមគោរពគណៈធិបតីនិងភ្ញៀវកិត្តិយសទាំងអស់ជាពិសេសគូសេគីខ្ញុំដែលបានចូលរួមគាំទ្រអរគុណច្រើនប្រធានបទអ្នកដឹកនាំល្អគឺមិនបង្កើតបញ្ហាដល់បុគ្គលិកឡើយគឺខ្ញុំក្នុងនាមខ្ញុំជាអ្នកបដិសេធខ្ញុំបដិសេធដាច់ខាតហើយថា
ធម្មតាគ្រូបង្រៀនបើដាក់សំណួរឲ្យសិស្សបើដាក់ស្រួលស្រួលមិនដែលដាក់ទេណាបងប្អូនឯកភាពទេបងប្អូនទាំងអស់គ្នាបាទបើឯកភាពតែដៃមួយបាទគឺតើតដាក់សំណួរដែលមានបញ្ហាបានគាត់ប្រើការគិតរបស់គាត់ឲ្យចេញល្អមកវិញណាហើយបញ្ហាខ្ញុំគិតថាមិនមែនជាអាក្រក់ទេណាបញ្ហាដូចជាលោកអ្នកជំនួយម្នាក់នៅបរទេសគាត់ឃើញថាគេកំពុងតែកោពពុកមាត់គាត់សំលៀងកបិតរងងាយពិបាកគាត់ឃើញថាហ្នឹងជាបញ្ហារបស់មនុស្សគាត់បង្កើតគំនិតឆ្នៃប្រឌិតមួយគាត់ទៅធ្វើឡាមដើម្បីឲ្យគេកោគឺគាត់មានឱកាសបានប្រាក់ចំណេញថែមទៀតនេះដែលបង្ហាញឲ្យឃើញថាបញ្ហាគឺជាឱកាសបាទហើយតាមធម្មតាមេដឹកនាំទាំងអស់តែងតែដាក់បញ្ហាទៅដល់បុគ្គលិកដើម្បីឲ្យគាត់រកគំនិតអីថ្មីថ្មីមកវិញដើម្បីឲ្យស្រួលឪពុកម្ដាយក៏ដាក់បញ្ហាឲ្យកូនដែរឲ្យកូនខំរៀនធ្វើយ៉ាងម៉េចដើម្បីអនាគតរុងរឿងណាតែភាគច្រើននោះគាត់គិតអវិជ្ជមានគាត់ថាអូមេនឹងដាក់បញ្ហាឲ្យច្រើនណាឪពុកម្ដាយនឹងដាក់បញ្ហាឲ្យច្រើនណាតែបើមិនដាក់ឲ្យគាត់ទេគឺគាត់អត់បានប្រឹងទេណានិយាយពីកងទ័ពវិញទោះតែដាក់បញ្ជាគឺបញ្ជាកងទ័ពត្រូវតែធ្វើណាអញ្ចឹងកូនទាហានគាត់ថាមេនឹងកាយមេនឹងតាំងប៉ុន្តែបើសិនណាជាមិនដាក់អញ្ចឹងទេដល់ពេលទៅច្បាំងនៅក្នុងសមរភូមិសំណួរសួរថាបើគាត់មិនបានវឹកហាត់គ្រប់គ្រាន់ក្នុងបច្ចេកទេសធ្វើសឹកថាតើគាត់អាចទប់ទល់ជាមួយសត្រូវមិនបានណាអញ្ចឹងដាក់បញ្ហាឲ្យគាត់ដើម្បីឲ្យគាត់ប្រឹងប្រែងរកដំណោះស្រាយយ៉ាងម៉េចឲ្យគាត់រកឃើញដំណោះស្រាយដែលល្អដែលងាយដែលអាចរកកន្លែងជោគជ័យបានគឺជាការល្អណាខ្ញុំបាននិយាយឲ្យថាមនុស្សយើងទាល់តែមានការផ្លាស់ប្ដូររាល់ការផ្លាស់ប្ដូរសិតតែមានការលះបង់រាល់ការផ្លាស់ប្ដូរសិតតែមានការជឿចាប់សិតតែមានបញ្ហាបើមិនផ្លាស់ប្ដូរយើងមិនផ្លាស់ប្ដូរទេក៏ធម្មជាតិវានឹងផ្លាស់យើងដែរអញ្ចឹងផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរសកម្មភាពនិងផ្លាស់ប្ដូរលទ្ធផលបាទអញ្ចឹងខ្ញុំគិតថាបញ្ហាគឺមិនមែនជាបញ្ហាទេបើយើងជាអ្នកដឹកនាំមានផ្នត់គំនិតជាអ្នកដឹកនាំគឺយើងមានគំនិតផ្នត់គំនិតឆ្លៀវវៃគឺយើងធ្វើឲ្យបញ្ហាឲ្យคลายទៅជាឱកាសទៅវិញបាទអរគុណច្រើនបាទឈានដល់វគ្គទី2សូមឈានដល់វគ្គសំណួរចម្លើយហើយក្នុងនេះក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលសូមធ្វើការសួរទៅបេក្ខជនជាមុនឥឡូវនេះសូមសួរទៅខាងបេក្ខជនគ្រប់គ្រងអ្នកដឹកនាំល្អមិនបង្កើតបញ្ហាដល់បុគ្គលិកឡើយតើធ្វើម៉េចដើម្បីឲ្យបុគ្គលិកចេះដោះស្រាយបញ្ហាសូមអញ្ជើញអរគុណចំពោះបងរដ្ឋាដែលបានផ្តល់ឱកាសឲ្យខ្ញុំនិងអរគុណចំពោះបងបណ្ឌិតបានរៀបរាប់មកខាងដើមដើម្បីឲ្យបុគ្គលិកចេះដោះស្រាយបញ្ហាគឺយើងពង្រៀនបុគ្គលិកឲ្យស្គាល់ថាអ្វីជាប្រភពនៃបញ្ហាបើសិនជាយើងមិនដឹងមិនស្គាល់ថាអ្វីជាប្រភពនៃបញ្ហាទេបុគ្គលិកដោះស្រាយបានទេបញ្ហាទី2គឺឲ្យបុគ្គលិកទាំងអស់មានការសិក្សាយើងដឹងហើយសប្តាហ៍ថ្ងៃការសិក្សាច្រើនណាក៏ដូចជានៅក្នុងអង្គភាពនីមួយនីមួយខ្ញុំទទួលស្គាល់ថាប្រកបណាស់មាន human resource human resource នឹងឯងគឺជាអ្នកដោះស្រាយនៅបញ្ហាទាំងឡាយជាអ្នកបដិសម្បដាលបុគ្គលិកទាំងឡាយហើយជាអ្នកតម្រង់ទិសដូច្នេះចំណុចទី2គឺឲ្យគាត់មាននូវភាពចេះដឹងចំណុចទី3ឲ្យគាត់ចេះស្រឡាញ់គ្នាព្រោះ
យើងដឹងហើយថានៅក្នុងអង្គភាពនីមួយនីមួយខ្ញុំលើកពីព្រឹកមិញថាអ្នកដឹកនាំស្ថាប័នមួយឬក៏បុគ្គលិកមួយនៅក្នុងស្ថាប័នមួយត្រូវគិតថាស្ថាប័នដែលខ្លួនឯងកំពុងធ្វើកិច្ចការងារគឺជាស្ថាប័នគ្រូសាមិនមែនជាស្ថាប័នទាសករទេកាលណាដែលយើងគិតថាជាស្ថាប័នគ្រូសាយើងចេះស្រឡាញ់គ្នាហើយភាសាពុទ្ធព្រះអង្គសម្ដែងថាសាមគ្គីសាមគ្គានិងតបោសុខោសាមគ្គីគ្នានាំមកនៅសេចក្តីសុខហើយបើឆ្លោះគ្នាមានសុខមកពីណាចំណុចទី4ឲ្យគាត់គិតថាកាលណាដែលយើងមានបញ្ហាហើយមានន័យថាកន្លែងរបស់យើងមិនល្អអ្នកដតីគេមិនគ្រប់គ្រងអ្វីគ្រប់យ៉ាងក្រុមហ៊ុនក៏មិនបានទទួលផលកម្រៃបុគ្គលិកក៏មិនបានកម្រៃយើងអស់ការទាំងអស់អស់ការងារទាំងអស់គ្នាខ្ញុំនិយាយពីរឿងសត្វក្តាមវាឆ្លោះគ្នាក្តាមឆ្លោះគ្នាជាមួយសត្វអង្កែបដល់ពេលវាឆ្លោះគ្នាវាកតិកាថាឥឡូវថ្ងៃណាយើងវាយគ្នាម្ដងដល់ពេលទីបំផុតវាដាក់គោលការណ៍ឆ្លោះប្រកែកតោះតែងគ្នាដល់ពេលវាវាយហត់រៀងខ្លួនសត្វកុកក៏វាថាអូអាពីរអ្នកនេះឆ្លោះគ្នាហើយដូច្នេះបើវាឆ្លោះគ្នាហើយគិតមិនឥឡូវអ្នកណាទទួលបានផលកម្រៃយើងគិតមើលសត្វកុកថានៅពេលដែលវាមានកម្លាំងណាអញចាប់វាអត់បានទេឥឡូវវាអស់កម្លាំងធ្វើយ៉ាងម៉េចសត្វកុកយកសត្វកង្កែបនិងសត្វក្តាមទៅស៊ីបានទាំងពីរយ៉ាងណាមិញនៅអង្គភាពដូចគ្នាគឺបុគ្គលិកទាំងឡាយមិនបង្កបញ្ហាបុគ្គលិកចេះស្រឡាញ់គ្នាហើយបុគ្គលិកទៅគិតថាកន្លែងស្ថាប័ននេះគឺជាគ្រូសាសូមអរគុណប៉ុណ្ណឹងបងបាទបាទអរគុណច្រើនសម្រាប់បេក្ខជនខាងស្រាប់ចំពោះខាងបេក្ខជនបដិសេធវិញដែលបដិសេធថាអ្នកដឹកនាំល្អគឺមានន័យថាជាអ្នកដែលអាចបង្កើតបញ្ហាដល់បុគ្គលិកអញ្ចឹងមានន័យថាអ្នកដឹកនាំនឹងគឺប្រឡែងលេងនឹងបញ្ហានោះមិនមានន័យថាគាត់ប្រឡែងលេងនឹងភាពគ្រោះថ្នាក់ទេឬអីបាទអរគុណច្រើនតាមធម្មតាក្នុងប្រធានបទនេះនិយាយពីអ្នកដឹកនាំអញ្ចឹងពីអ្នកដឹកនាំគឺត្រូវតែស្ថាប័នមួយត្រូវតែមានគោលការណ៍ត្រូវតែមានគោលនយោបាយមានច្បាប់ណាគឺថានៅពេលដែលមានច្បាប់ហើយម្នាក់ម្នាក់ត្រូវតែគោរពតាមច្បាប់តាមគោលការណ៍របស់ស្ថាប័នណាមិនថាឯកជនមិនថារដ្ឋទេណាយ៉ាងណាមិញយើងដឹងហើយថាអ្នកដឹកនាំជាច្រើនមិនដែលសូមបាននិយាយសម្ដីល្អដាក់គាត់ទេណាតែកុំភ្លេចថាឆ្នាំដែលល្វីងទើបអាចព្យាបាលមនុស្សជាបានមានស័ក្តិសិទ្ធណាបើនៅតែនិយាយផ្អែមជាមួយគាត់គាត់ធ្វើឲ្យគាត់អត់បញ្ហាគាត់គិតថាអូស្រួលណាស់ស្រួលណាស់ថាតើថ្ងៃណាគាត់អាចរំដោះខ្លួនចេញពីកន្លែងដែលរាល់ថ្ងៃនឹងបានណាដូច្នេះខ្ញុំគិតថាទាល់តែបង្កើតឲ្យមានបញ្ហាដើម្បីរកដំណោះស្រាយពេលខ្លះមានកីឡាករជាច្រើនខ្ញុំនិយាយពីការគ្រូបង្ហាត់វាយបុកបើសិនណាជាមិនលុតគាត់ឲ្យហាត់ខ្លាំងឲ្យប្រឹងខ្លាំងណាទេដល់ពេលប្រកួតធ្វើមិនមានធម្មពលមានក្បាច់គ្រប់គ្រាន់ដើម្បីផ្ដួលគូប្រកួតឲ្យបានដើម្បីយកប្រើក្បាច់ពិសេសកែងបកជង្គង់ហោះនេះវកតុយទាត់ផ្កាប់ចានពីហង្សនេះ $100,000 $100,000បាននោះបាទដូច្នេះខ្ញុំគិតថានេះមិនមែនជារឿងបន្លែងលេងទេគឺជារឿងគោលការណ៍គឺជារឿងផ្នត់គំនិតរបស់អ្នកដឹកនាំផ្នត់គំនិតរបស់គ្រូគឺតែងតែចង់ឲ្យសិស្សល្អឪពុកម្ដាយក៏អញ្ចឹងដែរតែងតែចង់ឲ្យសិស្សកូនល្អត្រូវតែដាក់វិន័យឲ្យកូនខំរៀនដើម្បីអនាគតរុងរឿងបាទអញ្ចឹងយើងតែងតែផ្ដល់ឲ្យគាត់ហើយយើងប្រាប់គាត់ថា
ូចជាគ្រូកីឡាគាត់តែងតែផ្ដល់ឲ្យថាបងប្អូនខំហាត់ណាអតីតឈឺចាប់បច្ចុប្បន្នស៊ូចាប់អនាគតរុងរឿងមានន័យថាម៉េចណាអតីតឈឺចាប់គឺគាត់ឲ្យគាត់ហាត់គាត់ឈឺចាប់ណាគ្រូនឹងលុតគាត់ទៅបបាក់ណាប៉ុន្តែទីបញ្ចប់ចុងក្រោយនៅពេលដែលគាត់ទទួលបានខ្សែក្រវ៉ាត់ទទួលបានមេដាយមាសត្រូវបានទទួលឋានៈដឹកនាំរាជរដ្ឋាភិបាលបានផ្ដល់ម៉ូតូ6គ្រឿងហែតាំងពីពូជតុមមកដល់ទីស្តីការគណៈរដ្ឋមន្ត្រីវិមានសន្តិភាពបងប្អូនសម័យមើលថាទាំងអស់នេះគឺដោយសារតែការដាក់ឲ្យគាត់ឈឺចាប់ឬក៏ដោយសារតែបលែងលែងនឹងបញ្ហាបើសិនណាជាមេដឹកនាំបើសិនណាជាគ្រូបង្ហាត់គ្រូបង្រៀនធ្វើលុំលុំបលែងលែងនឹងកូនសិស្សថាតើធ្វើម៉េចបានលទ្ធផលយកមកបំរើឲ្យស្ថាប័នមកបំរើឲ្យប្រទេសជាតិនេះខ្ញុំសូមបញ្ជាក់ថាខ្ញុំគ្រប់គ្រងនៅតែគ្រប់គ្រងថាបញ្ហាគឺមិនមែនជាបញ្ហាគឺយើងធ្វើបញ្ហាឲ្យវាទៅជាឱកាសដើម្បីយកឈ្នះសក្តានុពលបាទអរគុណបាទសំណួរនឹងដែរសូមជាបន្តតទៅនឹងខាងបេតិកជនបរិស័ទសូមឆ្លើយនឹងសំណួរមួយទៀតដែលថាអ្នកដឹកនាំបង្កើតបញ្ហាដល់បុគ្គលិកអញ្ចឹងមានន័យថាកាលណាបង្កើតបញ្ហាវាបង្កើតឲ្យមានការឈឺចាប់ឬក៏ភាពមិនរីករាយអញ្ចឹងក្នុងនាមជាអ្នកដឹកនាំនឹងមិនបានថាគាត់ជាអ្នកដឹកនាំល្អអរគុណអ្នកដឹកនាំបង្កើតបញ្ហាឲ្យបុគ្គលិកឲ្យកូនសិស្សឈឺចាប់មិនបានហៅថាអ្នកដឹកនាំល្អណាចូលទៅធ្វើការនៅកន្លែងណាក៏ដោយណាបុគ្គលិកទាំងអស់ហ្នឹងគាត់អត់ទាន់បានចេះដឹងរឿងរបស់ក្រុមហ៊ុននឹងគ្រប់គ្រាន់ទេដូច្នេះគាត់ចូលទៅដោយគាត់ទើបនឹងកើតមកអញ្ចឹងណាគាត់ដឹងថាតើនៅកន្លែងហ្នឹងវាយ៉ាងម៉េចទេដល់ដាក់ស្អីទៅបន្តិចដាក់ស្អីទៅបន្តិចបើគាត់យកខ្លួនគាត់ធ្វើជាអ្នករងគ្រោះគាត់តែងតែគិតអវិជ្ជមានគាត់ថាបញ្ហាទៀតហើយមេហាទៅស្ដីឲ្យទៀតហើយណាណានៅពេលដែលគាត់មានអាភ្នត់កំណត់ហ្នឹងសំនួរសួរថាតើធ្វើម៉េចដើម្បីប្រែក្លាយស្ថាប័នមួយហ្នឹងឲ្យរីកចម្រើនបានធ្វើម៉េចដើម្បីឲ្យប្រទេសជាតិយើងរីកចម្រើនបានបើសិនណាជាគ្រាន់តែដាក់បញ្ហាទៅគាត់តែងតែគិតថាមេនឹងមានបំណងអាក្រក់ប៉ុន្តែជាទូទៅណាទាំងឪពុកម្ដាយទាំងប្រធានក្រុមហ៊ុនទាំងមេបញ្ជាការកងទ័ពទាំងគ្រូវៃបុកតែងតែចង់បានអនាគតល្អតែងតែចង់បានស្នាដៃតែងតែចង់បានលទ្ធផលចុងក្រោយល្អគឺអ្វីអ្វីទាល់តែខិតខំលុតដំខិតខំធ្វើតស៊ូអត់ធ្មត់ព្យាយាមនៅពេលដែលយើងម្នាក់ម្នាក់ខំអត់ធ្មត់ព្យាយាមតស៊ូបានយើងទៅដល់គោលដៅបានយើងចង់ឡើងភ្នំមួយសំណួរសួរថាតើវាឡើងស្រួលយ៉ាងណាយើងឃើញជាក់ស្ដែងដូចជាត្រីសាម៉ុនអញ្ចឹងគឺជាធម្មជាតិគាត់ត្រូវតែឡើងទៅពងនៅលើភ្នំនោះពេលដែលគាត់ឡើងទៅនឹងគាត់គ្រោះថ្នាក់គាត់មានបញ្ហាច្រើនណាប៉ុន្តែដាច់ខាតគាត់ត្រូវតែឡើងណាគឺឆន្ទៈគាត់ត្រូវតែឡើងដើម្បីអីដើម្បីទៅមកកើតកូនហើយបន្តពូជហើយគាត់សុខចិត្តស្លាប់នៅលើនឹងណាដើម្បីឲ្យកូនរបស់គាត់ឡើងមកចុះមកបន្តវេនថែមទៀតទាំងអស់នេះមិនសិតតែបង្កើតការឈឺចាប់ឲ្យគាត់ទេប៉ុន្តែទីបញ្ចប់គឺគាត់បានបំពេញកាតព្វកិច្ចជាឪពុកម្ដាយល្អជាអ្នកដឹកនាំល្អដើម្បីធ្វើឲ្យលទ្ធផលចុងក្រោយគឺគាត់បានសម្រេចគោលដៅរបស់គាត់គឺខ្ញុំជឿហើយថាគ្រូទាំងអស់អ្នកដឹកនាំទាំងអស់គ្រូវៃបុកទាំងអស់មេបញ្ជាការទាំងអស់អត់មាននរណាស្អប់ទេកូនចៅសេចក្តីស្រឡាញ់តែងតែមាននៅពេញដើមទ្រូងដូចគ្នាណាប៉ុន្តែស្រឡាញ់ពេលណាដែលត្រូវស្រឡាញ់ពេលណាដែលត្រូវ
ម៉ោងការងារម៉ោងការងារម៉ោងមនុស្សចេតនាម៉ោងមនុស្សចេតនាគាត់ទៅដល់ផ្ទះគាត់ក៏ចេះស្រឡាញ់ក្រុមគ្រួសារគាត់អត់ម៉ោងធ្វើការគាត់ក៏ចេះថ្នាក់ថ្នមជាមួយនឹងកូនសិស្សរបស់គាត់ដូចជាគ្រូបដាលអីជាដើមអញ្ចឹងគាត់តែងតែល្អជាមួយប៉ុន្តែគាត់តែងតែប្រាប់ថាខំទៅណាដើម្បីបើយើងមិនខំទេណាគូប្រកួតតែងតែមានច្រើនណាអញ្ចឹងមិនមែនអត់មានសាច់មន់ណាលោតនៅលើផ្លូវខ្នល់ទេតើតែខំរកតើតែខំធ្វើតើតែខំហាត់ខំរៀនបានយើងអាចទៅដល់គោលដៅដែលយើងចង់បានដូចជាការតស៊ូនេះឯងណាគឺជាការអស់ចាអរគុណបាទអរគុណច្រើនសូមសុំទៅសំណួរមួយទៀតតើតងទៅនឹងបេក្ខជនគ្រប់គ្រងគេតែងនិយាយថាបញ្ហាគឺជាឱកាសហើយបើអ្នកដឹកនាំធ្វើឲ្យបុគ្គលិកខ្លាចឱកាសអីខ្លាចបញ្ហាមិនបង្កើតបញ្ហាដោយសារតែខ្លាចថាបុគ្គលិកនឹងមានបញ្ហាតើធ្វើម៉េចដើម្បីឲ្យបុគ្គលិកអាចចាប់បានឱកាសជាសេះឱកាសធំធំទាំងឡាយដែលមិនងាយនឹងកើតឡើងនោះបាទខ្ញុំអរគុណចំពោះសំណួរនេះបញ្ហាមាន2ទី1បញ្ហាកម្រិតទាបបុគ្គលិកអាចទទួលយកបានឧទាហរណ៍ថាខ្ញុំលើគេនិយាយថាអ្នកឯងមកធ្វើការយឺតយ៉ាវអានេះជាបញ្ហាគាត់ប្រាប់ថាខ្ញុំមកយឺតមែនចឹងឯងក្រោយកុំឲ្យយឺតទៀតគាត់ទទួលយកគាត់សប្បាយចិត្តគាត់រីករាយហេតុអីព្រោះបញ្ហាហ្នឹងគាត់មកយឺតមែនបញ្ហាទី2គាត់ចេញមុនម៉ោងហើយគាត់ចេញមុនម៉ោងមែនគាត់ទទួលយកបានព្រោះគាត់ខុសមែនបញ្ហាទី3តេតិនរឿងគាត់មិនត្រូវរើជាមួយនឹងបុគ្គលិកនៅក្នុងការងារគាត់ទទួលស្គាល់ថាខ្ញុំខុសមែនអញ្ចឹងបញ្ហាមួយទៀតដែលទទួលយកមិនបានសុកសុកចោលគេថាអ្នកឯងប្រើប្រាស់គ្រឿងញៀនគេទទួលយកមិនបានទេមួយថ្ងៃទៅមួយថ្ងៃចោតគេអញ្ចឹងតបទៅចោតគ្នាទៀតអ្នកឯងលួចលុយក្រុមហ៊ុនគេទទួលយកមិនបានទេតបទៅចោតគ្នាទៀតថាអ្នកឯងបកករឿងរហូតនៅក្នុងក្រុមហ៊ុនរហូតដល់អ្នកឯងទៅជួបជាមួយនឹងបនភឿនទាំងឡាយខាងក្រៅហើយនិយាយអាក្រក់ពីក្រុមហ៊ុនដូច្នេះត្រឡប់មកវិញខ្ញុំចង់និយាយថាបញ្ហាមាន2បញ្ហាទី1គឺជាឱកាសដល់បុគ្គលិកថាគាត់អាចកែប្រែបានបញ្ហាមួយទៀតគឺគាត់កែប្រែមិនបានគឺសំដៅទៅលើបញ្ហាធ្ងន់ប៉ុន្តែបើយើងសិក្សាមកទៅការពិតបញ្ហាខ្លះវាជាឱកាសសម្រាប់គាត់គ្រប់មេទាំងឡាយដែលទូមានកូនចៅពាក្យចាស់បុរាណលោកពោលថាប្រាប់កូនឲ្យធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅឥតមានខ្ចោះដូចជាច្រោះយកទឹកថ្លាអប់រំក្រៅរំលឹកទោះល្ងាចព្រឹកម៉ែឪទៅស្នាមដៅលើមេនឹងឯងអប់រំការរំលឹកទោះល្ងាចព្រឹកម៉ែឪទេសនាប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យាណកិច្ចការល្អអញ្ចឹងគាត់ប្រាប់កូនទាំងឡាយសំដៅទៅលើបុគ្គលិកនឹងឯងដូច្នេះវាជាឱកាសមួយសម្រាប់គាត់ឥឡូវកូនឯងធ្វើល្អទៅបុគ្គលិកឯងធ្វើល្អទៅវាជាឱកាសសម្រាប់អ្នកឯងគ្នាទទួលយកបានសប្បាយចិត្តរីករាយហាក់បីដូចជាប្រាប់កំណប់ប្របដល់គាត់ប៉ុន្តែបញ្ហាខ្លះគាត់អត់បានធ្វើទេហើយទៅចោលគាត់អានេះជាបញ្ហាជាចំណុចមួយដែលគាត់ពិបាកអង្ការទទួលយកដូច្នេះខ្ញុំមានពាក្យមួយទៀតដែលលើកឡើងចង់បង្ហាញពាក្យខ្មែរបុរាណលោកពោលថាទឹកត្រជាក់ត្រីគប់កាលណាដែលពាក្យខ្មែរលើកឡើងនោះគឺជាពាក្យមួយដែលត្រូវបើសិនជាមេល្អអញ្ចឹងផ្ដល់ឱកាសឲ្យយើងអញ្ចឹងយើងបង្កើតបញ្ហាមួយទៀតពាក្យខ្មែរមួយទៀតបានលើកឡើងថាស្ដៅលូវីងប៉ុន្តែអាចឲ្យជាបានរោគបានមិនដែលតែជាអសតអញ្ចឹងពាក្យអប់រំទូមានព្រៀងកដៅខ្លះពាក្យគម្រោះគម្រើយឯងប៉ុន្តែនៅក្នុងន័យល្អ
នៅក្នុងពុទ្ធសាសនាក៏បាននិយាយពីរឿងកូនម្ដាយខឹងកូនខ្លាំងណាជេរគាត់អាក្បៃវត្តដល់ពេលក្បៃដេញវត្តកូនមែនកូនគាត់ថាបើសិនជាពាក្យនេះជាពាក្យចង់ឲ្យខ្ញុំល្អទេសូមកុំឲ្យក្បៃវត្តក្បៃឈប់វត្តគាត់គាត់សុខរហូតទៅអស់អរគុណបងបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរឈានដល់សំណួររបស់អ្នកចូលរួមសួរម្នាក់មួយសំណួរសូមអញ្ជើញអ្នកដែលចូលរួមសួរសំណួរទៅខាងស្របនិងបដិសេធម្នាក់មួយសំណួរសូមអញ្ជើញបាទជាដំបូងបាទកណ្ណាសូមថ្លែងគុណដល់ព្រះអង្គគ្រប់ព្រះអង្គបានហើយសួស្តីដល់អង្គពិធីទាំងមូលផងដែរបាទខ្ញុំបាទឈ្មោះផល្លាបាទហើយខ្ញុំមកពី Westline បាទ Education Group បាទអញ្ចឹងខ្ញុំបាទសូមសួរសំណួរមួយទៅកាន់បាទលោកពូបណ្ឌិតខាងបដិសេធបាទប្រសិនបើស្ថាប័នមួយងាកបញ្ហាងាកបញ្ហាបាទហើយប្រសិនបើបុគ្គលិកបែរថាបញ្ហាមួយមិនទាន់បានដោះស្រាយចប់ផងមកបញ្ហាមួយទៀតជួបប្រសិនបើបុគ្គលិកដោះស្រាយអត់ចេញបាទតើលពូបាទគិតយ៉ាងម៉េចដែរតើស្ថាប័នរបស់យើងនឹងអាចប្រឈមមុខនឹងជាមួយនឹងការដួលរលំឬក៏យ៉ាងណាបាទអរគុណច្រើនខាងលពូខាងស្រុកខ្ញុំចង់សួរថាបើសិនថ្ងៃមួយក្នុងស្ថាប័នហ្នឹងមានបញ្ហាធំមួយតើមេដឹកនាំហ្នឹងដោះស្រាយបញ្ហាហ្នឹងដោយខ្លួនឯងឬក៏យ៉ាងណាទាំងដែលបុគ្គលិកហ្នឹងមិនដែរជួបបញ្ហាសោះបាទអរគុណច្រើនសម្រាប់សំណួរសូមអញ្ជើញបេក្ខជនខាងស្រុកតែម្ដងសូមមេត្តាឆ្លើយមុនដើម្បីដោះស្រាយបញ្ហាយើងត្រូវស្គាល់បែបមិនខ្ញុំលើកខាងដើមថាជាធម្មតានៅក្នុងអង្គភាពមួយមួយដោយបងបានស្រួលមិនថាអត់មានបញ្ហាទេមិនអញ្ចឹងហ៎ហើយស្រាប់តែមានបញ្ហាត្រូវដោះស្រាយយ៉ាងម៉េចរបៀបនៃការដោះស្រាយបញ្ហាគឺមានដំណាក់កាលទី1យើងមើលនៅក្នុងស្ថាប័នកម្រិតណាត្រូវដោះស្រាយកម្រិតណាត្រូវដោះស្រាយកម្រិតណាយើងមើលស្ថាប័នជាតិដូចគ្នាស្ថាប័នពុទ្ធសាសនាដូចគ្នារបៀបនៃការដោះស្រាយបញ្ហាឧទាហរណ៍ទៅតាក់ទិនរឿងកិច្ចការងាររដ្ឋបាលអញ្ចឹងដោះស្រាយជាមួយអ្នកណាជាមួយនឹងក្រុមអ្នកគ្រប់គ្រងទុនធានមនុស្សអតាក់ទិនរឿងអីតាក់ទិនរឿងខំក្រុមហ៊ុនតាក់ទងមួយអ្នកណាតាក់ទិនជាមួយដោះស្រាយជាមួយនឹងម្ចាស់អាជីវកម្មឬក៏ម្ចាស់ក្រុមហ៊ុននឹងឯងហើយមួយទៀតបើសិនជាបញ្ហាហ្នឹងវាអត់ធ្ងន់ធ្ងរទេយើងអាចដោះស្រាយទៅឧទាហរណ៍បុគ្គលិកជាមួយបុគ្គលិកតែគាត់អាចដោះស្រាយមួយគ្នាបានអត់អញ្ចឹងបងណាដោះស្រាយមួយគ្នាបានអត់អើហើយបញ្ហារឿងបុគ្គលិកជាមួយនឹងអ្នកដឹកនាំរឿងអីដោះស្រាយបានអត់ដូច្នេះយើងមើលទំហំនៃបញ្ហាទស្សនៈចិត្តមួយបានលើកឡើងថានៅពេលដែលបញ្ហាកើតឡើងគេព្យាយាមដោះស្រាយបញ្ហានោះឲ្យតូចនៅពេលដែលបញ្ហានោះកាន់តែតូចគេព្យាយាមកម្ចាត់បងនៅបញ្ហានោះមិនឲ្យកើតឡើងហើយបើសិនជាបញ្ហាมันកើតឡើងហើយសួរថានរណាមិនសប្បាយចិត្តប៉ុន្តែសួរថាគ្រប់គ្នាជៀសផុតពីបញ្ហាទេអត់ទេប៉ុន្តែរបៀបនៃការដោះស្រាយបញ្ហាគឺតាមកម្រិតនៃការដោះស្រាយបញ្ហាកាលណាដែលយើងចេះដោះស្រាយនៃបញ្ហាមានន័យថាយើងទៅបានជោគជ័យទាំងអស់គ្នាហើយចំណុចពុទ្ធព្រះអង្គសម្ដែងចំណុចមួយថាសត្វលោកដែលជៀសមិនផុតពីបញ្ហាដោយសារសត្វលោកមានគ្រឿងចងចងអីគេបញ្ហាចុះដោះស្រាយបញ្ហាចេញហើយសួរថាមានអីចងសត្វលោកទៀតនៅក្នុងអង្គភាពមួយដូចគ្នាបញ្ហាកើតឡើងគ្រប់ជ្រុងភាសាសកលយើងធ្លាប់ឮហើយថាជាគូនឹងគ្នាសុខគូនឹងទុក្ខវាមិនអាចគិតថាសុខរហូតទេសុខគូនឹងទុក្ខប៉ុន្តែនៅពេលដែលទុកកើតឡើងយើងត្រូវកំណត់ដឹងថាអូទុកកើតឡើងបញ្ហាកើតឡើងអូបញ្ហាកើតឡើងតែយើងត្រូវធ្វើយ៉ាងម៉េចចេះដោះស្រាយ
ដោះស្រាយយ៉ាងម៉េចដោយភាពឆ្លៀសវៃឆ្លៀសភាពឆ្លៀសវៃបានមកពីណាបានមកពីសិក្សាបានមកពីស្រាវជ្រាវបានមកពីអ្នកផ្ដាល់យុបលហើយយើងយកមកប្រតិបត្តិអរគុណបាទបាទអរគុណច្រើនសម្រាប់ការឆ្លើយសូមអញ្ជើញទៅបេក្ខជនបដិសេធវិញម្ដងអរគុណច្រើនសំណួរល្អហើយខ្ញុំពិតជារីករាយមែនទែនដែលដៃគូរបស់ខ្ញុំបានជួយយ៉ាងច្រើននៅដំណោះស្រាយដែលដោះស្រាយឲ្យរឿងបញ្ហាដែលបងបានសួរខ្ញុំនេះគឺដៃគូខ្ញុំពិតជាមានទេពកោសលខ្ពង់ខ្ពស់បានជួយខ្ញុំប៉ុន្តែឥឡូវអ្វីដែលខ្ញុំចៃរំលែកនៅក្នុងនេះគឺវិធីសាស្ត្រនិងយុទ្ធសាស្ត្រដោះវិញតែម្ដងរបៀបដោះរបស់គាត់គឺមានហើយបានចៃឲ្យហើយបងប្អូនបានស្ដាប់ហើយឥឡូវខ្ញុំនិយាយពីវិធីសាស្ត្រនិងយុទ្ធសាស្ត្រដើម្បីដោះវិញអ្នកដឹកនាំដែលឆ្លៀសវៃគឺគាត់មានផ្នត់គំនិតអ្នកដឹកនាំដែលប្រកែនោះគឺប្រកែរឿងដោះស្រាយបញ្ហាហ្នឹងមកណាហ្នឹងបានហៅថាអ្នកដឹកនាំប្រកែអញ្ចឹងបើមានបញ្ហាកើតឡើងមកដល់ហើយគឺខ្ញុំតែងតែអនុវត្តនៅកន្លែងខ្ញុំគឺយុទ្ធសាស្ត្រ3ទី1ទៅសួររឿងហ្នឹងថាតើយើងដឹងហើយថាពីរអ្នកបើសិនណាជាមានបញ្ហាជាមួយគ្នាប្រកាសជាគាត់ញ៉ាំបាយក៏មិនស្រួលដេកក៏មិនស្រួលអារម្មណ៍អត់ល្អទេជាមួយនឹងមិត្តភ័ក្តិគាត់ក្រុមការងាររបស់គាត់ឬក៏ជាមួយនឹងថ្នាក់ដឹកនាំរបស់គាត់ប្រកាសជាគាត់មានអត់មានអារម្មណ៍ល្អទេគាត់ចង់ដោះស្រាយប៉ុន្តែវិធីសាស្ត្រនិងសិល្បៈក្នុងការដោះនោះថាដោះរបៀបម៉េចដើម្បីឲ្យមានយុទ្ធសាស្ត្រឈ្នះនេះនោះគឺថាខ្ញុំតែងតែអនុវត្តវាកត្តា3ទី1គឺថាទៅសួរភាគីមួយមួយថាតើមានឆន្ទៈចង់ដោះស្រាយអីបើសិនណាជាគាត់មានឆន្ទៈចង់ដោះស្រាយគឺមួយទៅសួរភាគីម្ខាងទៀតគាត់ចង់ដោះស្រាយគាត់ប្រកាសជាមានហើយព្រោះគាត់មិនចង់ឲ្យមានបញ្ហាទេអញ្ចឹងបានមួយមកហើយអញ្ចឹងសំណួរទី2សួរគាត់ថាយើងដោះស្រាយដោយបរិសុទ្ធតើព្រមទេគាត់ប្រកាសជាព្រមហើយភាគីម្ខាងទៀតក៏គាត់ព្រមដែរហើយសំណួរទី3ថាយើងដោះស្រាយដោយយុទ្ធសាស្ត្រឈ្នះឈ្នះរបស់សម្ដេចនាយករដ្ឋមន្ត្រីគឺអត់មានអ្នកចាញ់តើតើគាត់ព្រមទេគាត់ព្រមអញ្ចឹងយើងត្រូវតែទាញយកបញ្ហាមកដាក់លើតុឲ្យបកស្រាយម្ដងមួយម្ដងមួយបើឃើញថាវាមានកំហុសនឹងដោយលក្ខណៈបច្ចេកទេសឬដោយលក្ខណៈមិនមែនជាចេតនាទេគឺអាចលើកលែងទោសបានគ្រាន់តែសុំទោសគ្នាមួយម៉ាត់វាអាចនឹងធ្វើឲ្យស្ថាប័ននឹងអាចនឹងជាគ្នាឡើងវិញសាមគ្គីគ្នាដឹកដៃគ្នាទៅមុខទៀតមានច្រើនណាដែលកត្តាហ្នឹងគឺជោគជ័យមែនតើខ្ញុំអនុវត្តនៅស្ថាប័នរបស់ខ្ញុំគឺថាឲ្យតែភាគីទាំងពីរឆ្លោះគ្នាគឺម្នាក់ម្នាក់ប្របាក់មុខក៏អត់ល្អពេលខឹងពេលមានបញ្ហាអារម្មណ៍ក៏អត់ល្អពាក្យសម្លេងក៏អត់ល្អឱកាសគិតក៏មិនបញ្ហាអញ្ចឹងបានមានមេដឹកនាំដ៏ឆ្លៀសវៃប្រកែមានផ្នត់គំនិតក្នុងការដោះស្រាយឆ្លាតវៃគឺគាត់ដោះស្រាយតាមវិធីហ្នឹងទៅគាត់រកឃើញកន្លែងកំហុសមួយមួយហើយគាត់ព្រមទទួលស្គាល់នៅលើលោកនេះអង់គ្លេសបាននិយាយហើយថា mistake is good lesson for life គ្មានអ្នកណាមួយ perfect បានទេដូច្នេះតែងតែមានកំហុសបើសិនណាជាមានកំហុសយើងទទួលស្គាល់វាហើយយើងកែប្រែវារួមគ្នាគិតរួមគ្នាដោះស្រាយរួមគ្នាអនុវត្តរួមគ្នាជោគជ័យរួមគ្នាគឺធ្វើការសម្រេចចិត្តថាសួរថាស្ថាប័នមួយអាចដួលទៅបានទេបើយើងសាមគ្គីគ្នាអញ្ចឹងខ្ញុំជឿថាវានឹងអាចជោគជ័យបានអញ្ចឹងអរគុណច្រើនបាទអរគុណច្រើនសម្រាប់អរគុណច្រើនសម្រាប់បុគ្គលទាំងពីរឥឡូវនេះយើងឈានដល់វគ្គសរុបខ្លឹមសារសូមអញ្ជើញបេក្ខជនខាងបដិសេធសរុបខ្លឹមសារពីបទតើពលថាអ្នកដំណំល្អមិនបង្កើតបញ្ហាដល់បុគ្គលឡើយរយៈពេល3នាទីអរគុណច្រើនខ្ញុំពិតជាអរគុណមែនទែនលោកបណ្ឌិតដែលបានជួយខ្ញុំបានយ៉ាងច្រើនណាខ្ញុំមានមោទនភាពបានជួបអ្នកប្រាជ្ញសរុបសេចក្តីមកវិញថាខ្ញុំក្នុងនាមខ្ញុំជាអ្នកបដិសេធខ្ញុំនៅតែគាំទ្រថាបញ្ហាគឺមិនមែនជា
មនុស្សដោះស្រាយមិនបានទេបញ្ហាទាំងអស់វាកើតចេញមកពីមនុស្សអញ្ចឹងឲ្យតែអ្នកដឹកនាំមានស្មារតីមានឆន្ទៈដោះស្រាយមានចំណេះដឹងមានផ្នែកកម្រិតចង់រសន្តិភាពចង់រដំណោះស្រាយខ្ញុំជឿថាគ្រប់មធ្យោបាយតែងតែមានហើយចិនដែរតែងតែនិយាយទ្រឹស្ដីមួយបាននិយាយថាកប៉ាល់ទៅដល់ផែវិជ័យអែបច្រាំងហើយយើងបងប្អូនយើងទៅដល់កំពង់ផែឃើញកប៉ាល់ច្រើនណាស់ហើយឃើញមកទៀតហើយម្នាក់ម្នាក់មានអារម្មណ៍ថាធ្វើម៉េចគាត់ចូលផែបានណាបើកប៉ាល់នៅពេញអស់ហើយប៉ុន្តែបងប្អូនមិនដែលមានកប៉ាល់ណាដែលត្រឡប់ទៅវិញដោយមិនចូលផែទេដោយមិនមានចំណត់ចោតបានទេទាំងអស់នេះបង្ហាញឲ្យឃើញថាដំណោះបញ្ហាទាំងអស់គឺមនុស្សអាចដោះស្រាយបានទាំងអស់ឲ្យតែបញ្ហានោះវាជាបញ្ហាត្រឹមត្រូវបើសិនណាជាគាត់អនុវត្តខុសនឹងគោលការណ៍ខុសនឹងច្បាប់រដ្ឋត្រូវតែជាប់គុកអានឹងគុកគេធ្វើសម្រាប់ដាក់អ្នកដែលប្រព្រឹត្តបទល្មើសអានឹងវាជាច្បាប់វាជាច្បាប់បើសិនណាជាអត់មានអាច្បាប់នឹងទេមនុស្សឲ្យស្រីចិត្តបញ្ហាអីអឺលុំលុំនោះគ្នាឯងមិញភ្នែកស៊ីចំណុកតើតើស្ថាប័នយើងអាចជោគជ័យទៅបានទេណាដូច្នេះខ្ញុំជឿថាបញ្ហាទាំងអស់ឲ្យតែយើងរួមគ្នាដោះស្រាយបញ្ហាដាក់ចូលដើម្បីរកចំណុចល្អបើកាលពីមុនគេរត់លឿនបំផុតដែលគ្រូកំឿនធ្លាប់និយាយថារត់លឿនបំផុត5វិនាទីធ្វើម៉េចឲ្យលឿនយ៉ាងហ្នឹងទៀតអ្នកចូលរួមថាគ្រូដាក់បញ្ហាទៀតហ្នឹងប៉ុន្តែទីបញ្ចប់មនុស្សឆ្លាតវៃមនុស្សមានទេពកោសល្យមនុស្សមានអ្នកដឹកនាំមានទេពកោសល្យមានសិល្បៈក្នុងការបត់បែនហើយធ្វើឲ្យគាត់រមកន្លឹះយ៉ាងម៉េចរមមជ្ឈបាយយ៉ាងម៉េចដោះទាត់ទៅបានឲ្យលឿនជាង5វិនាទីថែមទៀតខ្ញុំជឿថាគ្មានអ្វីដែលមនុស្សធ្វើបានទេមានតែមនុស្សមិនទាន់ចេះធ្វើមិនទាន់បានហើយគ្មានអ្វីដែលខ្ញុំធ្វើបានទេមានតែខ្ញុំមិនទាន់ចង់ធ្វើមិនទាន់បានអញ្ចឹងយ៉ាងណាមិញបញ្ហាកើតឡើងគឺអ្នកដឹកនាំគឺជាឱកាសរបស់អ្នកដឹកនាំហើយនៅពេលដែលយើងដោះស្រាយបញ្ហាបាន1 2 3 1 2 3ថ្ងៃក្រោយទៅយើងនឹងជោគជ័យបញ្ហាអីចេញមកដល់អូអានឹងងាយដោយបកចេញចឹងណាអញ្ចឹងបើយើងដោះស្រាយបញ្ហាបានហើយអាល្អវានឹងចូលមកដល់ហើយណាយ៉ាងណាមិញខ្ញុំនៅតែគ្រប់គ្រងថាគ្រូបង្វឹកវាយបុកគ្រូបង្រៀនឪពុកម្ដាយអ្នកដឹកនាំតែងតែដាក់ឲ្យគាត់ហាត់តែងតែបង្ខំគាត់តែងតែបញ្ជាគាត់ដូចជាយោធាដើម្បីឲ្យគាត់វឹកហាត់ក្បាច់គុណនឹងឲ្យគ្រប់គ្រាន់ដើម្បីទៅប្រកួតបានឈ្នះបានលទ្ធផលល្អទាំងអស់នេះខ្ញុំនៅតែគ្រប់គ្រងថាបញ្ហាគឺអាចដោះស្រាយបានហើយយើងមានសិល្បៈក្នុងការដោះស្រាយអរគុណឡូបាទអរគុណច្រើនសម្រាប់បេក្ខជនបដិសេធសូមអញ្ជើញបេក្ខជនគ្រប់គ្រងឡើងសរុបខ្លឹមសារប្រធានបទអ្នកដឹកនាំល្អគឺមិនបង្កើតបញ្ហាដល់បុគ្គលិកឡើយរយៈពេល3នាទីសូមអញ្ជើញបាទសូមអរគុណខ្ញុំសួរបងសុកហេងហ្មងបងសុកហេងចង់ធ្វើការមួយមេដឹកនាំមានបញ្ហាដែរចង់ដែរចង់ឯងបងចង់ឯងសុំមកឆ្លើយឥឡូវបងកុំអឿនហ្មងបងកុំអឿនចង់ធ្វើការជាមួយមេដឹកនាំមានបញ្ហារាល់ថ្ងៃអត់សរុបទៅបញ្ហាទាំងអស់ហ្មងធ្វើជាមួយអត់អាយយក challenge បញ្ហាទាំងអស់ក៏អត់យកទេដូច្នេះបងគិតមើលខ្លួនឯងទៅសរុបទៅខ្ញុំក៏ដោយបងប្អូនក៏ដោយលោកតាលោកយាយក៏ដោយបងក៏ដោយគឺប្រាថ្នាគ្រប់គ្នាទាំងអស់ខ្ញុំឃើញតាមបណ្ដាញសង្គម Facebook គេផុសខ្ញុំចង់បានអ្នកដឹកនាំល្អប៉ុន្តែអត់ព្រមផ្លាស់ប្ដូរខ្លួនឯងទេ
មុននឹងអ្នកចង់បាននរណាម្នាក់ខ្លាយជាអ្នកដឹកនាំល្អយើងត្រូវផ្លាស់ប្ដូរខ្លួនយើងសិនតាំងពីជារឹកភ្នាក់ពីដេកមិនទាន់ឯងលុកមុខមិនទាន់លុបទេសក់ឡងកចាងរាងថតសែលហ្វីឲ្យផុសបុចមួយថ្ងៃនឹងសែតឃើញទេកន្លែងនេះឯណាយើងគិតចាស់ណាមិនទាំងអស់គ្នាថាជួនកាលយើងឲ្យបញ្ហាដល់ខ្លួនឯងសរុបមកវិញមេដឹកនាំដែលមិនបង្កបញ្ហានាំសុខឲ្យកូនចៅយើងមើលដើមឈើដែលវាផ្ដល់ម្លប់យើងសុបាយចិត្តទេមានដើមឈើជាម្លប់នៅខាងមុខនេះសុបាយចិត្តទេសុបាយចិត្តទេសុបាយទេព្រះអង្គអូព្រះអង្គសិតតែហ្វេនខ្ញុំយើងសុបាយចិត្តយ៉ាងណាមិញអ្នកដឹកនាំលោកឧបមាដូចជាមេតាបូលអញ្ចឹងភាសាពុទ្ធព្រះអង្គប្រើពាក្យថាព្រំវិហារធរប្រែថាជំរកដល់ល្អជំរកប្រសើរចុះបើមេដឹកនាំងាកបញ្ហាណាគេចង់ធ្វើការជាមួយគេចង់បានជំរកល្អជំរកប្រសើរឲ្យគេដូចពុកម្ដាយអញ្ចឹងពុកម្ដាយល្អគឺដឹកនាំកូនឲ្យល្អអញ្ចឹងបើពុកម្ដាយល្អម្ដាយដឹកនាំឲ្យកូនធ្វើចៅរហូតគិតមិនទៅបញ្ហារហូតដូច្នេះកែប្រែពីមេដឹកនាំមិនល្អនាំបញ្ហាខ្លាយទៅជាពុកម្ដាយល្អមេដឹកនាំល្អនៅក្នុងស្ថាប័នមិននាំបញ្ហាដូចខ្ញុំលើកឡើងថាទី1យើងត្រូវបង្កភាពរីករាយឲ្យគាត់ទី2យើងផ្ដល់ភាពសេចក្តីស្រឡាញ់ឲ្យគាត់ទី3យើងធានារ៉ាប់រងណៃសន្តិសុខឲ្យគាត់ហើយទី4មានន័យថាយើងផ្ដល់ឱកាសឲ្យគាត់ហើយទី5នោះមានន័យថាយើងផ្ដល់ឱកាសឲ្យគាត់សិក្សារៀនសូត្រពាក្យមួយដែលខ្ញុំទៅសេអម្បាញ់មិញថាមេល្អកូនចៅសុបាយមេមានចិត្តដូចម្ដាយកូនចៅសុខាកូនសូមរួមរស់ជាមួយមេដាកូនចៅប្រាថ្នាមេដឹកនាំល្អសូមចប់បាទបាទអរគុណច្រើនសូមបេក្ខជនទាំងពីរងើបឡើងហើយចាប់អោបគ្នាដើម្បីបង្ហាញពីការប្រកួតប្រជែងដើម្បីមិត្តភាពនិងចំណងសាមគ្គីភាពនៃការរីកចម្រើននៅកម្ពុជាសូមអបអរសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកកតេបណ្ឌិតភាពជាអ្នកដឹកនាំដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកម្ពុជាសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ